ញុំជាប្រជាពលរដ្ឋទាំងអស់គ្នាស្នើសុំដល់ភូមិឃុំហើយគណៈអភិបាលខេត្តស្រុកនិងគណៈអភិបាលខេត្តទាំងអស់អត់ធំពលរដ្ឋថាបានជួយដោះស្រាយយើងខ្ញុំផងព្រោះយើងខ្ញុំអត់មានដីមានទឹកទេខ្ញុំលើថាឥឡូវខ្ញុំជាជនទាំងអស់ហ្នឹងបានមកដល់សាលាឃុំហើយណាមកជំនាញឲ្យគាត់ដឹងប្រជាពលរដ្ឋជាង100គ្រួសារត្រូវបានអ្នកមានអំណាចខុបខិតគ្នាជាប្រព័ន្ធទៅរំលោភយកដីរបស់ពួកគាត់ដោយដាក់ប៉ោះយាមនិងគ្រឿងចាក់ហាមឃាត់មិនឲ្យពួកគាត់ទៅអាស្រ័យផលដីចម្ការរបស់ពួកគាត់បានឡើយនៅភូមិអណ្ដូងក្មេងលេងឃុំដាច់ចោអភិវឌ្ឍស្រុកឈូកខេត្តកំពង់ TNM ទូរទស្សន៍អនឡាញនៅបងគីនៅកម្ពុជា TNM ព័ត៌មានពិតគ្រប់ទីកន្លែងរឿងរ៉ាវរំលោភដីធ្លីកាន់តែក៏ក្រើកទៅក៏ក្រើកទៅហើយបើអ្នកមានអំណាចលែងតែម៉ាក់ម៉ាក់នឹងតើឲ្យប្រជាពលរដ្ឋទៅរំពឹងអ្នកណាបើរត់ទៅពឹងរដ្ឋបាលឃុំដាច់ជួអភិវឌ្ឍលោកសន្តិយាប្រាប់ថាហួសដែនសមត្ថកិច្ចទោះបីជារឿងនេះកំពុងកើតនៅក្នុងទឹកដីលោកក៏ដោយហើយលោករុញឲ្យទៅមន្ត្រីបរិស្ថានវិញរីឯមន្ត្រីបរិស្ថានរុញឲ្យមកសាលាឃុំវិញរុញទៅរុញមករុញទៅដដែលនេះបើយោងតាមប្រភពប្រជាពលរដ្ឋដែលរងគ្រោះនៅខេត្តកំពតបានប្រាប់អង្គភាពសារព័ត៌មានទូទៅអនឡាញ TNM យើងឲ្យដឹងថាដីអាស្រ័យផលប្រជាពលរដ្ឋជិត200គ្រួសាររស់នៅភូមិអណ្ដូងក្មេងលេងឃុំដាច់ចោអភិវឌ្ឍស្រុកទឹកឈូកត្រូវបានអ្នកមានអំណាចម្នាក់ឈូសឆាយកំទេចដំណាំអាស្រ័យផលដែលប្រជាពលរដ្ឋដែលគាត់ស្គាល់ថាជាមន្ត្រីយោធាស័ក4កន្លះដែលមានឈ្មោះថាឡៅអានជើងខ្លាំងរៀបដោយស៊ីរបស់ប្រជាពលរដ្ឋប្រចាំខេត្តកំពតខុបខិតគ្នាជាប្រព័ន្ធជុំវិញការចោទប្រកាន់រឿងនេះដែរអង្គភាពសារព័ត៌មាន TNM មិនអាចទំនាក់ទំនងទៅលោកឡៅអានបាននោះទេព្រោះពុំមានលេខទូរស័ព្ទក្នុងករណីរឿងនេះដែរតើឲ្យបងប្អូនប្រជាពលរដ្ឋទន់ខ្សោយចិត្ត200គ្រួសារនេះទៅរំពឹងអ្នកណាទោះបីជាប្រជាពលរដ្ឋខំស្រែកដង្ហើហៅឲ្យគេជួយដោយមិនដឹងថាទៅរំពឹងអ្នកណាឡើយពេលរត់ទៅរកអាជ្ញាធរអាជ្ញាធររុញទៅរដ្ឋបាលឃុំពេលរត់ទៅដល់សាលាឃុំសាលាឃុំរុញទៅឲ្យមន្ត្រីបរិស្ថានពេលដែលទៅដល់មន្ត្រីបរិស្ថានមន្ត្រីបរិស្ថានរុញមកសាលាឃុំវិញរុញទៅរុញមកនៅដដែលសូមបញ្ជាក់ផងដែរថានេះជាការតវ៉ាជាលើកទី2ហើយលើកទី1អង្គភាពសារព័ត៌មានធានអឹមយើងខ្ញុំក៏បានធ្វើការចេញផ្សាយម្ដងរួចមកហើយកាលពីថ្ងៃទី30ឧសភាដែលយោធាពាក់ស័ក4កន្លះជើងខ្លាំងនិងលបីខាងរៀបដីនេះបានយកគ្រឿងចាក់ឈូសឆាយកំទេចដំណាំកសិផលអាស្រ័យផលរបស់ប្រជាពលរដ្ឋបំបាត់ដានគ្មានសល់លោកដល់ពេលដឹងថាប្រជាពលរដ្ឋជិត200គ្រួសារនាំគ្នាចិត្តទៅដល់ក៏រត់បាត់ស្រមោលនៅសល់តែគ្រឿងចាក់ដាច់ច្រវាក់មួយគ្រឿងតែប៉ុណ្ណោះរំលងបានប្រមាណថ្ងៃក្រុមលោកឡៅអានបាននាំប៉ពួកជាមន្ត្រីមកម្ដងទៀតដើម្បីសាងសង់រោងប៉ោះយាមធ្វើការហាមឃាត់ប្រជាពលរដ្ឋមិនឲ្យទៅធ្វើចំការដំណាំអាស្រ័យផលរបស់គាត់ច្រៃខាតទៅដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2021នេះប្រជាពលរដ្ឋបានសម្រេចចិត្តទៅសុំអន្តរាគមន៍ពីរដ្ឋបាលឃុំដាច់ចោអភិវឌ្ឍតែត្រូវលោកមេឃុំដាច់ចោអភិវឌ្ឍបដិសេធថាហួសដែនសមត្ថកិច្ចលោកហើយដូចមានការទទួលខុសត្រូវសោះក្នុងដែនសមត្ថកិច្ចរបស់លោកតតែសោះសូមស្ដាប់សំឡេងរបស់លោកមេឃុំបងប្អូនប្រជាពលរដ្ឋជាច្រើនដែលគាត់អានអានលើដីលើភូមិក្នុងហ្នឹងវាសំសងដែរជាដីហ្នឹងវាផុតដៃពីអាជ្ញាធរបើសិនជាក្នុងនាមខ្មោចជាអ្នកការពារទៀតបើខ្មោចចង់ដឹងរឿងមិនច្បាស់មានតែខ្មោចនឹងតាក់ទងជាមួយនឹងខាងបាក់ខាងគេអ្នកតែគ្រប់គ្រងផ្ទាល់ហ្នឹងអានឹងបានខ្មោចដឹងថាវាយ៉ាងម៉េចសូមបញ្ជាក់ផងដែរថានេះជាសំឡេងរបស់លោកមេឃុំដាច់ចោអភិវឌ្ឍលោកសន្តិយាដែលលោកមានប្រសាសន៍ថាចំពោះប្រជាពលរដ្ឋដែលរងគ្រោះនេះគឺហួសដែនសមត្ថកិច្ចរបស់លោកហើយលោកមិនអាចជួយរកដំណោះស្រាយជូនប្រជាពលរដ្ឋទាំងនេះបានទេហើយលោកបានរុញឲ្យប្រជាពលរដ្ឋទាំងអស់ឲ្យទៅមន្ត្រីបរិស្ថានវិញតែបើតាមសម្ដីប្រជាពលរដ្ឋលើកឡើងថាទឹកដីនេះគឺជាទឹកដីរបស់លោកមេឃុំហើយអ្វីបានជាលោកមេឃុំអសមត្ថភាពនឹងការដោះស្រាយរឿងនេះទៅវិញ
ថែមទាំងនិយាយរោគលេះដោះខ្លួនរុញទៅឲ្យមន្ត្រីបរិស្ថានទៅវិញប្រជាពលរដ្ឋលើកឡើងទៀតថាបើសិនជាដីអាស្រ័យផលរបស់ប្រជាពលរដ្ឋជិត200គ្រួសារនេះពិតជាដីគ្រប់គ្រងដោយដៃរបស់មន្ត្រីបរិស្ថានពិតមែននោះតើហេតុអ្វីបានជាបណ្ដោយឲ្យមន្ត្រីយោធាស័ក4កន្លះល្បីខាងរៀបដីស៊ីរបស់ប្រជាពលរដ្ឋដែលគេស្គាល់ថាឈ្មោះឡៅអាន់ឈូសឆាយនៅក្នុងឃុំដែលចូលអភិវឌ្ឍរាប់រយហិកតាតាមតែអំពើចិត្តទៅវិញទោះបីដឹងថាដីនេះគឺជាដីរបស់ប្រជាពលរដ្ឋឬក៏បរិស្ថានក៏ដោយក៏មន្ត្រីយោធាស័ក4កន្លះឡៅអាន់នេះយកបានទាំងអស់អាងអំណាចឬខុបខិតគ្នាជាប្រព័ន្ធប្រសិនបើប្រជាពលរដ្ឋទៅទន្ទ្រានដីខុសច្បាប់ពិតមែនចោះចំពោះលោកឡៅអាន់វិញក្នុងនាមលោកជាមន្ត្រីយោធាទៅបំពេញដីរដ្ឋទៅវិញមានទោសធ្ងន់ជាងប្រជាពលរដ្ឋទៅទៀតព្រោះថាមន្ត្រីអនុវត្តច្បាប់មិនមែនទៅអង្គុយលើច្បាប់នោះទេថែមទាំងរំលោភបំពានយកដីប្រជាពលរដ្ឋតាមតែអំពើចិត្តបែបនេះឡើយចំពោះមេឃុំដែលចូលអភិវឌ្ឍលោកសាន់គីយ៉ាន់សង្ស័យថាលោកត្រូវបានដុំពពកខ្មៅបាំងមុខចិត្តឬមួយសងងំធ្វើអ្នកមោតស័កតាំងសិលបានជាលោកដោះខ្លួនចេញពីក្នុងរឿងនេះទាំងរឿងនេះនៅក្នុងទឹកដីរបស់លោកទៅវិញសូមស្ដាប់សំឡេងរបស់ប្រជាពលរដ្ឋគាត់នៅប្រទីទីណាដែរនៅខេត្តណាដែរនៅសឹងគាត់អត់ដឹងថាប្រជាគាត់ច្បាស់ទេដឹងថាគាត់ឈ្មោះឡៅអានឡៅអានចាកូនចៅហើយគាត់កូនចៅទាំងអស់ហ្នឹងក៏គាត់ប្រយ័ត្នដែរបាទចាតែដឹងតែគាត់ហ្នឹងខាងមេបញ្ជាក្រុមហ៊ុនហ្នឹងយើងខ្ញុំជាប្រជាពលរដ្ឋទាំងអស់គ្នាស្នើសុំដល់ភូមិឃុំហើយគណៈអភិបាលខេត្តស្រុកនិងគណៈអភិបាលខេត្តទាំងអស់ព្រមទាំងសម្ដេចពុកសម្ដេចម៉ែសម្ដេចតេជោសម្ដេចគតិបណ្ឌិតប៊ុនរនីសូមសម្ដេចពុកសម្ដេចម៉ែជួយកូនចៅទាំងអស់គ្នាដោះស្រាយដីធ្លីនេះឲ្យជូនប្រជាពលរដ្ឋព្រោះមានក្រុមហ៊ុនអត់ដឹងឈ្មោះអីទេបានមកឈូសឆាយបំពានយកដីប្រជាពលរដ្ឋនេះដីពួកខ្ញុំទាំងអស់គ្នាបានកាប់ឆ្កាកាន់កាប់ដាំដំណាំយូរឆ្នាំហើយអញ្ចឹងកូនចៅទាំងអស់គ្នាសូមសំណើស្នើសុំដល់សម្ដេចពុកសម្ដេចម៉ែនិងថ្នាក់ដឹកនាំគ្រប់លំដាប់ជាន់ថ្នាក់លំដាប់ជាន់ថ្នាក់ទាំងអស់សូមជួយដោះស្រាយជូនប្រជាពលរដ្ឋពួកយើងខ្ញុំទាំងអស់គ្នាអធិរាជពលរដ្ឋថាបានជួយដោះស្រាយយើងខ្ញុំផងពួកយើងខ្ញុំអត់មានដីមានទឹកទេណាអានឹងដឹងជាក្រុមហ៊ុនណាទេរឿងខ្ញុំអត់ដឹងដែរឃើញអត្រាវិជូឆាយប៉ះពាល់ដីប្រជាពលរដ្ឋក្នុងតំបន់នេះណាឥឡូវសូមរាជរដ្ឋាភិបាលជួយដោះស្រាយឲ្យពួកក្រុមពួកយើងខ្ញុំហងទាំងអស់គ្នានេះបាទពុំតាប្របាក់វេទនាណាបាទឥឡូវខំប្រឹងខំប្រែងបាទឃុំទីនេះនៅក្នុងឃុំអីឃុំអភិវឌ្ឍដាច់ជោនោះបាទលងក្មេងលេងបាទក្មេងលេងឃុំដាច់ជោអភិវឌ្ឍស្រុកឈូកខេត្តកំពតបាទស្រុកឈូកខេត្តកំពតណាចាសូមស្ដាប់ប្រសាសន៍សម្ដេចអគ្គមហាសេនាបដិដេជោហ៊ុនសែនដូចតទៅគាត់ដាប់ដុះនៅកន្លែងហ្នឹងគាត់នៅកន្លែងហ្នឹងប្រគល់ឲ្យគាត់ទៅខ្ញុំបាននិយាយរហូតដល់ប៉ុណ្ណេះនោះបើក្នុងករណីខ្ញុំបាននិយាយថាដីនឹងដីម៉ែលោកឯងហីបានប្រកាច់ខំទុកទៅអីមិនចែកឲ្យប្រជាជនទៅណាអានោះនិយាយឧបពុតយើងវាដូចជាហួសស្រឡាញ់ដីហួសដីម៉ែលោកឯងហីស្អីមិនកុំចែកឲ្យប្រជាជនទៅណាអាប្រហែលដូចជា1000ហិកតាមុនដល់សួរទៅអានឹងដីណាថាដីគាត់ទៅទន្ទ្រានគាត់ទៅកាប់ហើយដីហើយចុះណាស់ណាគេធ្វើអីហ្នឹងថាអត់តាន់ធ្វើអីទេហើយចុះមកវល់ឲ្យគាត់ទៅឥឡូវវល់ឲ្យគាត់ទៅព្រោះហួយទៅហើយបានទៅណាស់ណាបានទៅប្រជាជនយើងតាណានយោបាយដីនេះយើងប្រលឱកាសធ្វើបែបនេះប៉ុន្តែមន្ត្រីរបស់យើងហាក់ដូចជាស្ដាប់មិនបានយល់គ្នាមិនបានណាខ្ញុំសូមដាស់តឿនសាជាថ្មីបងទៀតចេញពីខែណាខែនំទៅទទួលក៏ទៅជាចុងក្រោយអង្គភាពសាព័ត៌មាន TNM យើងខ្ញុំសូមស្វាគមន៍ចំពោះអ្នកដែលពាក់ព័ន្ធជុំវិញករណីអ្នកមានអំណាចរំលោភលើដីប្រជាពលរដ្ឋជិត200កសានេះនិងចង់បកស្រាយបំភ្លឺព័ត៌មាននេះឲ្យកាន់តែច្បាស់សូមទំនាក់ទំនងមកអង្គភាពទូរស័ព្ទលេខ098 23 68 99 096 309 9696ភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់